ឯកទេសជាបាសុភាពសុផនោះដល់មភាពអលឡូស្រីប្រិមិតបាទជាបន្តទៅទៀតគឺយើងឈានចូលដល់ព័ត៌មានមួយតកតងទៅនឹងការបាត់ខ្លួនរបស់នារីបរទេសម្នាក់នៅឯកោះរងសន្លឹមឯនោះដែលសមត្ថកិច្ចកំពុងតែដុតដៃដុតជើងព្យាយាមតាមរុករកបាទកាលពីថ្ងៃទី 22 ខែតុលានេះគឺថាលោកគុជចម្រើនអភិបាលខេត្តព្រះសីហនុព្រមទាំងលោកនីផលីដែលជាអគ្គលេខាធិការគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍឆ្នេរសមុទ្រកម្ពុជាលោកឧត្តមនាយឧត្តមសេនីយ៍ថោងលឹមអគ្គស្នងការរងនគរបាលជាតិនិងមន្ត្រីថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តអាជ្ញាធរក្រុងកោះរុងសង្កាត់ទាំងពីរជាមួយនឹងក្រុមបរទេសម្ចាស់ទូកដឹកភ្ញៀវទេសចរនិងប្រជាពលរដ្ឋមួយចំនួននៅក្នុងតំបន់ បានចេញនៅប្រតិបត្តិការស្វែងរកនារីជនជាតិអង់គ្លេសម្នាក់ដែលបានបាត់ខ្លួននៅកោះរងសន្លឹមនោះនៅចំពោះមុខគឺលោកអភិបាលគូចម្រើនបានដាក់បទបញ្ជាឲ្យកម្លាំងគ្រប់ផ្នែកទាំងអស់នៅតាមទីតាំងផ្សេងៗតាមដងព្រៃភ្នំដងព្រៃតាមឆ្នេរតាមជ្រោះអូថ្មតាមកន្លែងស្នាក់នៅផ្សេងៗទៀតទូទាំងកោះរងដើម្បីបាទ ស្វែងរកឲ្យអស់ពីលទ្ធភាពចំពោះការបាត់ខ្លួននារីម្នាក់ដែលមានឈ្មោះថា Emilia Lewis កើតថ្ងៃទី14ខែកក្កដាឆ្នាំ 1998 សញ្ជាតិអង់គ្លេសហើយបានចេញពីក្រុងព្រះសីហនុឆ្ពោះទៅគោលដៅក្រុងកោះរុងនៅម៉ោង 5 ល្ងាចថ្ងៃ ទី 19ខែតុលាឆ្នាំ 2019 មកដល់កោះរុងម៉ោងប្រមាណជា 6 ល្ងាចបន្ទាប់មកនាងបានចូលស្នាក់នៅផ្ទះសំណាក់ឈ្មោះថា Nesbitch នៅម៉ោងប្រមាណជា 8 ជាងយប់ថ្ងៃឆ្នាំដដែលក្នុងគោលបំណងមកកំសាន្តលេងជាអ្នកទេសចរបាទ នៅពេលនោះដែរគឺថាគេបានប្រទះឃើញនាងនៅម៉ោងចុងក្រោយនោះគឺម៉ោងប្រមាណជា 3:30 នាទីទៀតភ្លឺបាទឈានចូលដល់ថ្ងៃទី 24ខែតុលាក្នុងពិធីជប់លៀងមួយនៅឯឆ្នេរកោះរងតែម្តងបាទគឺក្រោយមកពីម៉ោងនោះគឺថាបាត់ដំណឹងសូន្យឈឹងបាទអញ្ចឹងគេឃើញចុងក្រោយនោះគឺម៉ោង 3:00កន្លះទៀតភ្លឺនៅក្នុងខណៈដែលមានពិធីជប់លៀងមួយដែលមានការជួបជុំមិត្តភក្តិអីជាច្រើន ផឹកស៊ីសបាយរំរែកបាទសមត្ថកិច្ចមូលដ្ឋានបានរកឃើញកាបូបនិងសម្ភារៈមួយចំនួនរបស់នាងនៅលើផ្ទាំងថ្មជាប់ឆ្នេរក្បែរពិធីជប់លៀងនោះដែរដែលករណីនេះគឺថាអាជ្ញាធរបានព្យាយាមស្វែងរកក្រោយទទួលដំណឹងភ្លាមៗថានាងបាត់ខ្លួនប៉ុន្តែគិតត្រឹមម៉ោង 8:00នេះតែម្ដងថ្ងៃទី 28ខែតុលានេះកំពុងតែបន្តរករកផងដែរបាទ ហើយបើតាមប្រភពមួយទៀតបាទគឺប្រភពដែលបានពីលោក George Bambridge អាយុ 19 ឆ្នាំដែលត្រូវជាប្អូនស្រីបាទនេះសម្ដីរបស់ប្អូនស្រីរបស់នាងដែលបាត់ខ្លួននោះបាននិយាយថាពួកគេបាននិយាយឆ្លងឆ្លើយគ្នាតាមទូរស័ព្ទមុនពេលដែល Emilia ចូលទៅពិធីជប់លៀងនាពេលនោះហើយ George បានដឹងថានាងបានប្រាប់ខ្ញុំអំពីដំណើរកំសាន្តហើយនាងមានអារម្មណ៍ជឿជាក់និងសប្បាយរីករាយខ្លាំងណាស់ ដោយនាងរំភើបដែលបានចូលរួមពិធីជប់លៀងនេះនៅលើឆ្នេរខ្សាច់នោះទៀតផងឥឡូវនេះនាងបាត់ខ្លួនចំណែកឯសមត្ថកិច្ចក៏បន្តស្វែងរកហើយចរជីបែមប្រីជក៏បានបន្ថែមថាបងស្រីរបស់នាងគឺមានបំណងចង់បន្តទៅធ្វើជាគ្រូបង្រៀនភាសានៅឯប្រទេសវៀតណាមបន្ទាប់ពីដំណើរកំសាន្តនៅកម្ពុជារួចនេះហើយទីនោះក៏ជាកន្លែងដែលឪពុករបស់គេធ្វើការផងដែរបាទ នេះគឺជាព័ត៌មានដ៏គួរឲ្យសោកស្ដាយមួយតកតងទៅនឹងការបាត់ខ្លួននារីជនជាតិអង់គ្លេសដ៏ស្រស់ស្អាតម្នាក់នៅឯកោះរងសន្លឹមមិនដឹងថាសមត្ថកិច្ចព្យាយាមស្វែងរកនេះអាចនឹងទទួលបានលទ្ធផលយ៉ាងណានោះទេដូច្នេះយើងទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋកម្ពុជាក៏សូមបួងសួងសូមឲ្យស្វែងរក នារីបរទេសម្នាក់នេះប្រកបដោយសុខសន្តិភាពបាទសុខសវត្ថិភាពកុំឲ្យមានភ័យអាសន្នឬគ្រោះថ្នាក់ដល់អាយុជីវិត